គេសកលបារាឈ្មោះស្បែកជើងទេវតាដល់នៅតាមតំបន់ទេសចរធម្មជាតិភ្នំព្រះស្ថិតក្នុងដែនជម្រកសត្វព្រៃភ្នំសំកុះគេសកលបារាឈ្មោះស្បែកជើងទេវតាពពួកដោះលើដីលីតូហ្វីតសម្ពោឌីយ៉ាល់ដោះនៅលើដីសម្បូរជាតិស៊ីលីកាតនិងដោះនៅលើថ្មសម្បូរស្លែនៅតាមតំបន់ត្រជាក់នៅព្រៃបេតងដែលមានអាប់ច្រើនដោះរយៈកម្ពស់700ទៅ1800ម៉ែត្ររដូវចេញការពីខែមករារហូតដល់ខែមិនិលទំហំដើមមធ្យមស្លឹកប្រវែង6ទៅ8គុណនឹង10ទៅ20សង់ទីម៉ែត្រកញ្ចុំផ្កាប្រវែង15ទៅ50សង់ទីម៉ែត្រផ្កាមាន1ឬ2ប្រវែងផ្កានីមួយៗ6ទៅ10សង់ទីម៉ែត្រ